ទស្សនិកជនជាទីគោរពក៏ចបទទួលស្គាល់អ្នកព័ត៌មានជាតិនិងអន្តរជាតិ411នាក់ចូលរួមសង្កេតការណ៍បោះឆ្នោតគណៈ183នាក់ទៀតកំពុងត្រួតពិនិត្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កជបបានទទួលស្គាល់អ្នកព័ត៌មានជាតិចំនួន346នាក់និងអ្នកព័ត៌មានអន្តរជាតិចំនួន65នាក់ឲ្យមានសិទ្ធិចូលរួមសង្កេតការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ខាងមុខនេះចំណែកអ្នកព័ត៌មានជាតិនិងអន្តរជាតិចំនួន183នាក់ទៀតកជបកំពុងពិនិត្យលើសំណើសុំចូលរួមសង្កេតការនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់កជបកជបក៏បានរំលឹកនៅចំណុចគួរឲ្យកត់សម្គាល់មួយចំនួនដែរថាក្នុងចំណោមអ្នកព័ត៌មានអន្តរជាតិខាងលើក៏មានវត្តមានភ្នាក់ងារស្ថាប័នព័ត៌មានអន្តរជាតិធំៗមួយចំនួនដូចជា AFP, Kyodo News, Thomson Reuters, Associated Press, EPA, Xinhua, Al Jazeera, Trutu Channel New Asia និង NHK ផងដែរសូមបញ្ជាក់ថាថ្ងៃផុតកំណត់នៃការដាក់ពាក្យសុំចុះឈ្មោះសម្រាប់អ្នកសារព័ត៌មានជាតិគឺត្រឹមថ្ងៃទី19ខែកក្កដាឆ្នាំ2018និងសម្រាប់អ្នកសារព័ត៌មានអន្តរជាតិគឺត្រឹមថ្ងៃទី29ខែកក្កដាឆ្នាំ2018ឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com